ចឹងយើងត្រូវធ្វើម៉េចខ្ញុំប្រកាសសាប់មួយសាប់ connection ហើយខ្ញុំបិទសាប់វិញខ្ញុំបិទសាប់វិញបន្ទាប់មកខ្ញុំធ្វើការ copy អានេះ copy code មកបន្ទាត់នេះអូខេហើយខ្ញុំខាត់វាទៅដាក់ខាងលើមកអូខេបន្ទាប់មកទៀតខ្ញុំមានសាប់មួយទៀតគឺ close connection សាប់ close សាប់disconnect បន្ទាប់មកទៀតនេះអាមួយនេះបោះចូល block អញ្ចឹងហើយពេលដែលយើងធ្វើការជាមួយ database របស់យើងមិនត្រូវធ្វើការបើ connection មែនទេកន្លែងនេះបើ connection ហើយនឹងបិទ connection អញ្ចឹងពេលដែលខ្ញុំយក code ហ្នឹងមកដាក់ជាកតារួមនៅក្នុង SAP មិននិយាយខ្លីជាកតារួមគឺយើងបោះវាចូលនៅក្នុង SAP មួយដែលមានឈ្មោះថា connection អញ្ចឹងពេលដែលខ្ញុំបោះវាចូលក្នុង connection ហើយខ្ញុំធ្វើការហៅ connection ហ្នឹងស្មើនឹងយើងហៅអាពីរនេះចូលមកក្នុងនេះហើយអញ្ចឹងខ្ញុំហៅ connection មកបន្ទាប់មកខ្ញុំបិទវិញគឺដោយអីគេ disconnect យល់តន់ចំណុចហ្នឹងហ៎តន់អាឡូនេះគ្រាន់អត់មានអីច្រើនទេខ្ញុំគ្រាន់តែយកវាទៅដាក់នៅក្នុង SAP មួយទេខ្ញុំក្នុង SAP មួយទេខ្ញុំដាក់វានៅក្នុង SAP មួយដែលមានឈ្មោះថា connect បន្ទាប់មកទៀត close នេះខ្ញុំដាក់ SAP មួយដែរមានឈ្មោះថា disconnect អញ្ចឹងពេលដែលខ្ញុំប្រកាស code មកខ្ញុំត្រូវការប្រកាស code មួយមកសម្រាប់ data table មួយហើយខ្ញុំធ្វើការទៅ connection ទៅ database អញ្ចឹងខ្ញុំអត់សរសេរអានេះឃើញយើងសរសេរគ្រប់ block ដដែលៗទេគ្រប់ block យើងសរសេរដដែលៗទេអញ្ចឹងខ្ញុំអត់សរសេរអញ្ចឹងទៀតទេគឺខ្ញុំបោះវាទៅក្នុង SAP ថ្មីមួយហើយនេះខ្ញុំបោះវាទៅក្នុង SAP ថ្មីមួយដែរដល់ពេលខ្ញុំចង់ហៅ SAP ហ្នឹងមកប្រើចង់ហៅអា code 2ហ្នឹងមកប្រើគ្រាន់តែខ្ញុំហៅឈ្មោះ SAP ហ្នឹងមួយមកគឺចប់នេះស្មើនឹងយើងហៅអា2ហ្នឹងមកបោះចូលក្នុងនេះហើយហើយនេះគឺចឹងដែរអញ្ចឹងដូចគ្នាអនុវត្តដូចគ្នាកន្លែងនេះខ្ញុំឡើងប្រើអញ្ចឹងហើយខ្ញុំប្រើឲ្យគេវិញ connect ហើយកន្លែងនេះខ្ញុំដាក់ឲ្យគេវិញអីគេ disconnect អូខេចឹងនេះដូចគ្នាអានេះយើងលេខសរសេរ2នេះយើងលុបចោលចឹងអីគេ connect អានេះគេ disconnect វិញអូខេយល់ទាំងអស់គ្នាចឹងមានន័យថាម៉េចចឹងកូដយើងកាន់តែខ្លីឃើញទេកូដយើងកាន់តែខ្លីកូដយើងកាន់តែខ្លីកូដយើងលែងសរសេរអានេះដដែលយើងសរសេរតែម្ដងឯងយើងសរសេរតែម្ដងយើងប្រើរហូតយើងសរសេរតែម្ដងយើងប្រើរហូតបើសិនជាយើងសរសេរបែបមុនគឺយើងសរសេរដដែលគ្រប់ block សរសេរកូដនឹងដដែលទាំងអស់អញ្ចឹងវាយូរអញ្ចឹងវាធ្វើការងារវាយឺតអញ្ចឹងយើងចាប់ដើមធ្វើការងារមួយជាមួយនឹង SAP ដើម្បីឲ្យវាធ្វើការរហ័សដោយសារគ្រាន់តែយើងខ្ចប់វាទៅមកកញ្ចប់ចូលក្នុង SAP មួយទៅហើយយើងគ្រាន់តែហៅឈ្មោះ SAP មកយើងបានមកកញ្ចប់ហ្នឹងស្មើនឹងយកមកកញ្ចប់ហ្នឹងមកប្រកាសក្នុងនេះអូខេយល់ចំណុចហ្នឹងអញ្ចឹង SAP ចាំយំនៃ SAP ធ្វើការហើយគឺអត់មានបានតម្លៃទេអត់មានបានទទួលតម្លៃទេគឺចប់មានន័យថាអញ្ចឹងអូខេយល់តោះអញ្ចឹងខ្ញុំបញ្យល់ម្ដងទៀត SAP គឺធ្វើការហើយគឺអត់មានបានតម្លៃអីទេគឺធ្វើការងារចប់គឺចប់នេះឃើញទេចប់គឺចប់អត់មានបានអីទេក៏ប៉ុន្តែ function គឺនឹងបានតម្លៃថ្មីមួយអូខេ function ខ្ញុំបង្ហាញពេលក្រោយឥឡូវខ្ញុំបង្ហាញតែ SAP សិនអញ្ចឹងខ្ញុំបញ្យល់ម្ដងទៀតពេលដែលយើងធ្វើការបែបនេះអូខេយល់ហើយខ្ញុំតបន្តិចអញ្ចឹងពេលដែលខ្ញុំធ្វើការបែបនេះគឺវាធ្វើការបង្រួមកូដរបស់យើងមានន័យថាដាក់កូដយើងជាកញ្ចប់មួយមកយើងបោះវាចូលមកហើយការងារយើងតែប៉ុណ្ណឹងឥឡូវខ្ញុំតែមើលតោះខ្ញុំតែមើលដើរមែនអត់អូខេ error អានេះដើរមួយណាដើរមួយទៀតអញ្ចឹងវាត្រូវឃើញទេអញ្ចឹងកូដនឹងត្រូវអស់ហើយអញ្ចឹងអានេះមក error ខយគេអានេះសាប់បាទសាប់ខយគេបាន error សាប់អានេះអត់បានផលទេធ្វើការឲ្យចប់ហ្មងចុះបើវាចេញ
តោះខ្ញុំតែមកនេះមិនបាន error ពីថាមិន cannot convert string to integer អូខេផ្លេចចាំប៉ាត់យើងបានតម្លៃវានេះនេះបើយើងអត់បញ្ចូលផងធ្វើមិនបានមកថ្ងៃមុននេះការងារយើងមិនបានតម្លៃមកពី text box ចឹងបើយើងអត់បញ្ចូលផងហ្នឹងមិនមានអូខេអញ្ចឹងយើងចប់ហើយអញ្ចឹងយើងថ្ងៃនេះយើងបានកូដមួយគឺកូដ connection គឺលែងសរសេរដដែលឡាយើងសរសេរតែម្ដងហើយសរសេរតែម្ដងប្រើគ្រប់ block ឃើញទេនេះគ្រប់ block ឃើញទេគ្រប់ block ណាក៏សរសេរហ្នឹងដែរលែងសរសេរកូដច្រំដែរឡាលែងសរសេរកូដcn ស្មើ new only db ដដែលសរសេរតែម្ដងចប់រឿងអានេះសរសេរតែម្ដងចប់រឿងអានេះសរសេរតែម្ដងដល់ចប់រឿងអញ្ចឹងហៅគ្រាន់តែហៅវាមកប្រើគឺចប់ហើយនេះអូខេតន់ទាំងអស់គ្នាតោះអញ្ចឹងយើងចប់